សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះមានខ្ញុំមកធ្វើសណ្តែកដីបំពងដែលមានរសជាតិឆ្ងាញ់ចា៎ហើយនេះគ្រឿងផ្សំមានម្ទេសខ្ទឹមសរំដេងស្លឹកក្រូចសើចនិងគល់ស្លឹកគ្រៃចា៎ហើយជាចុងក្រោយនេះនឹងខ្ញុំមានសណ្តែកដីចំនួន1គីឡូកន្លះបាទតាមដានទាំងអស់គ្នាចា៎ឥឡូវនេះយើងបើកភ្លើងដាក់ខ្ទះចាក់ប្រេងចូលទៅបាទក្តៅសិនយើងដាក់សណ្តែកដីយើងចូលចាឥឡូវប្រេងយើងក្តៅយើងដាក់សណ្តែកដីយើងចូលបងគ្រឿងចូលលីងជាមួយគ្នាឲ្យមានរសជាតិឈ្ងុយចាឥឡូវនេះយើងលាយគ្រឿងវាទៅដាក់អំបិលទឹកកាហ្វេទៅបានហើយស្ករសតាមចំណង់ចំណូលចិត្តបងប្អូនទៅហើយយើងលាយគ្នាចូលទៅសោះសពមកចា៎អរគុណច្រើនដែលបានតាមដានវីដេអូរបស់យើងខ្ញុំហើយសូមកុំភ្លេចចុច Like Share ម្នាក់មួយផងអរគុណបាយបាយ